បាទសួស្តីពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទថ្ងៃនេះដែរមានឡានមកគ្រឿង បងប្អូននៅជាតយោតប្រើប្រាស់តែម្ដងមិនចាំធ្វើអ្វីទេជាមួយនឹងឡានសឡាញ់ឃើញចង់បានឃើញស្អាតតាមរងជាមួយនឹងឡានទីនេះដែរបាទលក់ជូនថកថកលក់ជូនធូធូទេតម្លៃទីនេះក្រោមជាផ្សារបងប្អូនអាចចង់បានទំនាក់ទំនងមកបាទលេខខ្ញុំនឹងចំណងជើងបងប្អូនណាបាទអាចសាកសួរបងប្អូនបានជាមួយលេខខ្ញុំនឹងចំណងជើងបងប្អូនយើងបាទព្រោះរនឡើងប្រញាប់ឡើងប្រញាប់ឡើងបាទចំនួនគឺមានកំណត់បងប្អូនយើងយូយូគឺមានតែមួយគ្រឿងទេបងប្អូនណាបាទយូយូគឺមានតែមួយគ្រឿងទេជាមួយនឹងឡានទីនេះដែរបាទស្អាតមែនទែនបងប្អូន
ទូបងប្អូនយើងកំងអងយូបាទជួយមានតែមកគ្រឿងទេបាទរុះរានឡើងប្រញាប់ឡើងប្រញាប់ឡើងចំនួនគឺមានកំណត់ឡានឯកសារគ្រប់ឡានទិញភ្លាមជីភ្លាមតែម្ដងមិនបាច់ចាំយកធ្វើអ្វីទេបាទឡានអូស្អាតតែម្ដងប៉ុណ្ណាបាទធានាមិនសិនបបលេខសិនចាក់នៅនឹងឲ្យមកខ້ອຍស្អាតប៉ុណ្ណាបាទឡាននោះមកកំភ្លេតែម្ដងបាទនៅតែយកទៅប្រើប្រាស់យកទៅប្រើទេជាមួយនឹងឡានយើងនេះបាទហើយបងប្អូនមកទិញគឺមិនខំម្ដងឡើយបាទឡានយើងនៅខាង
ទស្សនាទៅគឺឃើញស្លាញ់ឃើញចង់បានខាងក្នុងក្អីស្របស្បែកហ្នឹងហើយហើយយ៉ាងលេងហើយសបកនៅថ្មីថ្មីនៅទៅយកទៅប្រើប្រាស់តែម្ដងជំនឹងឡានយ៉ាងនេះបាទចឹងដែរអរគុណច្រើនបងប្អូនរស់ស៊ីមិនបានតគ្នាហេងហេងបាយបាយ